សួស្តីបងតិចឆេង បាទសួស្តី បងនៅក្នុង platform តាក់ទងជាមួយ announcement របស់បងខ្ញុំឃើញថាកម្មវិធី Microsoft Project ហ្នឹងនឹងចាប់ផ្ដើមរៀននៅក្នុងថ្ងៃទី26ខែនេះហើយត្រូវទេបង បាទត្រឹមត្រូវហើយ អញ្ចឹងតាក់ទងជាមួយនឹង last call នៅក្នុងការចូលរួមជាមួយនឹងបងនេះតើបងនឹងឈប់ទទួលសិស្សនៅក្នុងថ្ងៃណាដែរបង តាអ្វីដែលយើងបាន announce ហើយយើង plan នោះគឺយើងនឹងឈប់ទទួលត្រឹមថ្ងៃទី20ខែឧសភានៅខាងមុខនេះអញ្ចឹងដូចបញ្ជាក់មិញហ្នឹងគឺបានន័យថាយើងចូលរៀនថ្ងៃទី26ក៏ប៉ុន្តែយើងឈប់ទទួលហ្នឹងគឺត្រឹមថ្ងៃទី20ឧសភានៅខាងមុខនេះអញ្ចឹងប្រហែលជាខ្ទង់ប្រហែលជា10ថ្ងៃជាងទៀត អញ្ចឹងបើសិនជាពួកខ្ញុំនៅចាប់អារម្មណ៍ចង់ចូលរួមតើឥឡូវហ្នឹងនៅ available space សម្រាប់ចូលរួមដែរបង ក្នុងពេលបច្ចុប្បន្ននេះគឺយើងនៅ available space សម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍បើសិនបើថាករណីចាប់អារម្មណ៍ធ្វើការចង់ចូលរៀនជាមួយនឹងយើងអាច register ក្នុងអំឡុងពេលឥឡូវបានយើងនៅ space របស់យើងនៅ available ទេ OK បងអរគុណច្រើនសម្រាប់ព័ត៌មាន OK អរគុណ។